្រប់គ្នាប្រកាសជាស្គាល់កីឡាករនីដ៏ឆ្នើមរបស់កម្ពុជាទាំងសមត្ថភាពនិងរូបសម្រស់ស្រស់សោភានៃត្រកូលហែមដែលសុទ្ធសឹងតែជាអ្នកកីឡាតាំងពីជីតារហូតដល់ចៅទូតរូបនេះហើយមានឈ្មោះហែមថុនវិទិនីជាចៅស្រីបង្កើតរបស់ព្រឹទ្ធាចារ្យហែមថុនអតីតអគ្គលេខាធិការសហព័ន្ធខ្មែរកីឡាហែលទឹកនិងត្រូវជាក្មួយស្រីរបស់លោកហែមគិរីអតីតកីឡាក៏ជំរឹះជាតិគណៈបច្ចុប្បន្នជាអគ្គលេខាធិការសហព័ន្ធកើតក្នុងឆ្នាំ1993នារីទានីភ្នំពេញនិងមានកម្ពស់ 1.63 ហែមថុនវិទិនីជាកីឡាករនីមួយរូបដែលមានសមត្ថភាពខ្លាំងសម្រាប់ការប្រកួតក្នុងស្រុកមិនមានកីឡាករនីម្នាក់ណាអាចយកឈ្នះរូបនាងបាននោះទេឆ្លងកាត់បទពិសោធន៍ជាកីឡាករនីហែលទឹកនាងវិវត្តខ្លួនបានយ៉ាងល្អទាំងការហែលទឹកនិងការនិយាយភាសាហែមថុនវិទិនីជាកីឡាករនីខ្មែរតែម្នាក់ដែលបានធ្លាប់ចូលរួមប្រកួតនៅក្នុងព្រឹត្តិការណ៍អូឡាំពិករដូវក្តៅបានចំនួន3លើកដោយលើកទី1ឆ្នាំ2008លើកទី2ឆ្នាំ2012និងលើកទី3គឺឆ្នាំ2016ក្រៅពីព្រឹត្តិការណ៍អូឡាំពិកនោះនាងក៏ធ្លាប់បានចូលរួមប្រកួតប្រជែងក្នុងព្រឹត្តិការណ៍ Asian Game ចំនួន3លើកនិងព្រឹត្តិការណ៍អន្តរជាតិជាច្រើនទៀតជាកូនកំប្រីឪពុកវិទិនីមិនប្រេកផ្ដួលនោះឡើយនាងខិតខំប្រឹងប្រែងរៀនសូត្រនិងហ្វឹកហាត់រហូតទទួលបានភាពជោគជ័យនិងមានកាតព្វកិច្ចមើលថែម្ដាយដែលមានជំងឺប្រចាំកាយខ្លះៗគិតមកដល់បច្ចុប្បន្ននេះហែមថុនវិទិនីបានអភិវឌ្ឍសមត្ថភាពខ្លួនខ្លាំងជាគ្រូបង្វឹកជំនឿជាតិតាមរយៈបទពិសោធន៍យ៉ាងច្រើនក្រាស់ក្រែលក្នុងអាជីពវិទិនីបានបណ្ដុះបណ្ដាលដល់យុវជនចំនួនក្រោយប្រកបដោយបច្ចេកទេសភាពប៉ិនប្រសប់និងភាពជឿជាក់ពិសេសក្នុងកំឡុងការដឹកនាំជាគ្រូបង្វឹកប៉ារ៉ាហ្គេមនៃប្រភេទកីឡាហែលទឹកនាងបានរួមដំណើរនៅក្នុងការដណ្ដើមយកមេដាយនៃព្រឹត្តិការណ៍អាស៊ានប៉ារ៉ាហ្គេមនាពេលកន្លងមកផងដែរក្នុងឋានៈជាគ្រូបង្វឹកហែមថុនវិទិនីបានដាក់ក្តីសង្ឃឹមយ៉ាងមុតមាំថាអត្តពលិកចំនួនក្រោយនេះនឹងធ្វើបានយ៉ាងល្អពួកគេមានឱកាសទទួលបានតិចនិចបច្ចេកទេសថ្មីៗមានឱកាសសិក្សារៀនសូត្រកាន់តែច្រើនពិសេសពួកគេបានបំបីកំណត់ត្រាតាមរយៈការហែលទឹកនៅក្នុងព្រឹត្តិការណ៍អន្តរជាតិឈ្នះនាងពីមុនមកផងដែរ